ចាក់ទើងជុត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 លេបតាមទឹកបាត់អីបាត់ បាទបាទ បានអីខ្ញុំនេះណាឯងសាក់ខាងនេះ បាទ ហើយឆ្ងាយឆាប់ឆ្ងាយតាមឡានទៅ បាទ លេបទៅបានអត់ខ្ញុំខំលេបទឹកលេបទឹកនេះឲ្យឆាប់ជា បាទបាទ ដើរលេងលេបអស់កន្លះកំប៉ុងដើរមើលចៅបាន អូ តែមើលមុនដំបូងលើប្រាប់ចាក់ អូបាទ នេះកូនខ្ញុំប្រុសប្រុសមកធ្វើការយំម៉ែខ្ញុំអត់ទៅការអីទៅចាក់កូន បាទ នេះតាផ្ញើឆ្នាំនេះមកម៉ែអត់ម៉ែដើរម៉ែឯងដើរមក ហើមហើមតាំងពីកនេះមកអានេះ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 កដៃជង្គង់ អូបាទ ទាំងអស់ខ្លួនខ្លួននេះគាត់ឈើតែញ៉ាងញ៉ាងដេស្រូប បាទ ក្របឡើងក៏គេលើកបានក្របឈោបានឈោនោមនោមឈោទៀត អូ អត់មានអង្គុយបានអីបានទេហើយស្រែកទៅយយដេកពេទ្យស្រែកឈឺអូយអូយពេទ្យគេថាមកយំទៀតហើយឈឺទៅឈឺយំទៀត គឺបាក់ខ្លួន បាក់ក្នុងខ្លួនឈឺខ្លាំងណាស់ហើយខ្ញុំឈឺមានណាថាខ្ញុំរស់ទេ បាទ ដូចមនុស្សយន្តហើយគេថាស្លាប់ហើយទៅហើយមានមុខមិត្តអីចេះណាស្គមប្រងងហើយខ្ញុំឈឺចង្កេះឈឺជង្គង់ហើយនឹងកាពះបើនិយាយពីបញ្ហាកាពះគឺខ្លាំងហ្មងវាខ្លាំងញ៉ាំអីក៏អត់បានដែរ ឥឡូវខ្ញុំបានធូរច្រើនអស់ហើយធូរអស់ហើយជាជើងខ្ញុំដើរខ្ញុំជិះម៉ូតូជិះម៉ូតូជិះអីបានហើយខ្ញុំឡើង ចាលើរួចទៅធ្វើអីកម្មអីទៅវាចេះរហូតរហូតទៀត បាទបាទបាទ ចាដល់ពេលលឺគេណែនាំបងឲ្យលក់តាមទៅពេលចាញ់ញ៉ាំទៅវាលេបតែពី3ថ្ងៃទៅរៀងមួយហើយមកទឹកបាត់ខឹងបណ្ដោយបាត់បាត់លេងទុកដៃលេងអីទៅលេងមិនអត់មកកំប៉ុងណា បាទបាទ បាត់ទៅដល់ពេលទៅមកនៅកំពង់ធំគាត់ចឹងដែរគាត់ដួលណាដូចកន្លែងនេះគាត់នឹងហៅគាត់ចឹងអីកើតទៅកើតទៅពេលហ្នឹងចាយមិនធ្វើអីឲ្យលេបនឹងបាត់បាត់ទៅធ្វើការបានធម្ម